ដើម្បីទទួលបានព័ត៌មានថ្មីៗប្រចាំថ្ងៃសូមចុច Subscribe ហើយចុចលើសញ្ញារូបកណ្ដឹងសូមអរគុណលោកនាងជាទីមេត្រីមួយឆ្នាំក្រោយការបាញ់សម្លាប់លោកបណ្ឌិតកែមលីបានធ្វើឲ្យក្រុមគ្រួសាររបស់លោកព្រាត់ប្រាសរត់ចោលស្រុកដោយបារម្ភពីសុវត្ថិភាពភរិយារបស់លោកបណ្ឌិតកែមលីអ្នកស្រីប៊ូរចនានិងកូនកូនបានភៀសខ្លួនស្វែងរកសិទ្ធិជ្រកកោននៅប្រទេសទី3តើជីវភាពរស់នៅរបស់ស្ត្រីមេម៉ាយថែកូនប្រុសទាំង5នាក់មានសភាពបែបណាសូមអញ្ជើញលោកនាងទស្សនាសេចក្តីរាយការណ៍របស់អ្នកស្រីខែសនងដូចតទៅតែមីម៉ាយស្ថិតក្នុងវ័យកណ្ដាលមានកូនប្រុស5នាក់នៅក្នុងបន្ទុកគឺលោកស្រីប៊ូរចនាភរិយាលោកបណ្ឌិតកែមលីបានធ្វើបុណ្យឧទ្ទិសកុសលជូនស្វាមីដែលត្រូវឃាតករបាញ់សម្លាប់កាលពីមួយឆ្នាំមុនលោកស្រីប៊ូរចនាថ្លែងថាមួយឆ្នាំគត់ហើយដែលលោកស្រីពុំមានឱកាសធ្វើបុណ្យជូនស្វាមីនោះទេនិយាយរួមទៅតាំងពីខ្ញុំមកនេះខ្ញុំមិនដែលបានធ្វើបុណ្យជូនស្វាមីទេព្រោះយើងមិនដឹងថាមានវត្តនៅកន្លែងណាដែលយើងសម្រាប់ធ្វើបុណ្យឲ្យគាត់ហ្នឹងណាចាព្រោះយើងជាជនភៀសខ្លួនម្នាក់យើងយកចង្ហាន់មកប្រគេនលោកដើម្បីឧទ្ទិសទៅឲ្យគាត់ក្នុងរយៈខួបគម្រប់មួយឆ្នាំចាហើយខ្ញុំក៏សូមបួងសួងខ្ញុំក៏សូមបួងសួងដល់វត្ថុស័ក្តិសិទ្ធិនៅក្នុងលោកទាំងអស់នេះឲ្យជួយដល់ជឿថាជួយរកយុត្តិធម៌ហើយទី1គឺចង់ឲ្យប្រទេសកម្ពុជាយើងទទួលបានតុលាការដោយឯករាជ្យអ្នកដូចថាអ្នកដែលមិនទទួលបានយុត្តិធម៌ពីមុនមកគឺបានយុត្តិធម៌ទាំងអស់គ្នាក្នុងនាមជាអ្នកសិក្សាស្រាវជ្រាវការអភិវឌ្ឍសង្គមនិងជាអ្នកវិភាគស្ថានភាពនយោបាយលោកបណ្ឌិតកែមលីហ៊ាននិយាយចំរិះគន់មិនញញើតមាត់ចំពោះភាពអសកម្មរបស់រាជរដ្ឋាភិបាលរបស់ថ្នាក់ដឹកនាំបកកាន់អំណាចរួមទាំងលោកនាយករដ្ឋមន្ត្រីហ៊ុនសែននិងគ្រួសារត្រកូលហ៊ុនតាក់ទងទៅនឹងការគ្រប់គ្រងចំនួនធំធំលើសេដ្ឋកិច្ចជាតិប្រសិនបើក្នុងករណីនេះបើនិយាយពីផលវិបាកវិញបាទកាលយើងនៅក្នុងតំណែងក្នុងនាមជាកូននាយករដ្ឋមន្ត្រីតំណែងជាយោធាតំណែងជាអីអញ្ចឹងនៅពេលដែលអ្នកដតីចង់រស់ស៊ីប្រកួតប្រជែងដូចគ្នាគឺពិបាកនឹងធ្វើការប្រកួតប្រជែងទី1ទី2ពិបាកទៅដល់មន្ត្រីសាធារណៈដែលគាត់ចង់ចាប់បងពុនបងអីទៀតគាត់នៅតំណែងបើសិនជាគាត់ហ៊ានចាប់ប្រទេសផ្ដាសឲ្យបងពុនប្រេះប្រាស់បើសិនជាក្រុមហ៊ុននឹងមិនបងពុនទៅវិញមិនមកក្រុមហ៊ុនបងពុនវាមិនឯណាក្រុមហ៊ុននឹងអត់បងពុនទៅវិញចាប់ពីដាស់ធ្លាក់ពីតំណែងធ្លាក់ពីអីហ្នឹងអញ្ចឹងអញ្ចឹងអានឹងមានការលំបាកអានឹងបើយើងលោកថែមទាំងរិះគន់ទៅលើអ្នកនយោបាយដែលខុបខិតជាមួយមេឈ្មោះទុច្ចរិតដោយមិនភ័យខ្លាចទោះបីជាដឹងខ្លួនថាការបញ្ចេញមតិរបស់លោកអាចនឹងត្រូវមានគ្រោះថ្នាក់ក្តីអូមុនដឹកអីលឺហើយសុំឆ្លើយប្រាប់ខ្ញុំទឹកភ្នែកស្រក់ពូនយំសុំគុំឲ្យអ្នកទៅណាខ្ញុំឈឺចាប់ណាស់ពេលបាត់អ្នកទីលោកាលោកបណ្ឌិតកែមលីត្រូវបានឃាតករបាញ់សម្លាប់កាលពីថ្ងៃទី10ខែកក្កដាឆ្នាំ2016នៅក្នុងស្តាម៉ាតស្ថានីយ៍ប្រេងឥន្ធនៈកាល់តិចជិតស្តុកបូកគោខណ្ឌចំការមនរាជធានីភ្នំពេញរហូតមកដល់ពេលនេះតុលាការបានចាប់ខ្លួននិងកាត់ទោសឃាតករឈ្មោះអឿនអាងហៅជួបសម្លាប់ដែលបានសារភាពថាខ្លួនជាជនដៃដល់តែម្នាក់គត់ដែលបានបាញ់សម្លាប់លោកបណ្ឌិតកែមលីទោះជាយ៉ាងណាសំណុំរឿងនេះនៅបន្សល់ភាពបន្ទិលជាច្រើនសម្រាប់សហគមន៍ជាតិនិងអន្តរជាតិចាបើតាមកណិតរបស់ខ្ញុំចង់ឲ្យតុលាការស្រាវជ្រាវរឿងនេះមែនតើពោះអីប្តីខ្ញុំមិនដឹងថាគាត់ស្លាប់អង្គុយឬមួយក៏ស្លាប់ពេលដេកទេដោយសារពេលខ្ញុំទៅដល់កន្លែងកើតហេតុខ្ញុំឃើញសពគាត់នៅលើអត់ទៅហើយអញ្ចឹងណាហើយក្នុងកណិតរបស់ខ្ញុំហ្នឹងបើខ្ញុំតាមដែលខ្ញុំគិតទៅខ្ញុំគិតថាបើសិនជាប្តីខ្ញុំគាត់ស្លាប់ហើយគាត់ធ្លាក់ទៅលើអត់ណាក
គឺក្អីហើយនឹងទឹកហ្នឹងមិនមែនមានការរៀបចំរបៀបមានរបៀបចឹងគឺពេលហ្នឹងត្រូវធ្លាក់ទៅត្រូវញ៉ែញ៉ៃក្អីហ្នឹងវាខ្ទាតញ៉ែញ៉ៃដួលពេញហ្នឹងហើយហើយឈាមដែលមានហ្នឹងក៏មិនអាចនៅតែម្ដុំដែរគឺវាអាចខ្ទាតពេញហ្នឹងណាហើយប៉ុន្តែនេះអត់មានឈាមគឺនៅតែម្ដុំហ្នឹងហើយអត់មានស្នាមញ៉ែញ៉ៃទាំងអស់អញ្ចឹងខ្ញុំគិតថាតឡាការត្រូវស្រាវជ្រាវរឿងហ្នឹងសាថ្មីក្រុមគ្រួសាររបស់លោកបណ្ឌិតកែមលីបានធ្វើបុណ្យនឹងតម្កល់សពលោកនៅវត្តចាស់ស្ថិតនៅត្រើយម្ខាងក្នុងសង្កាត់ជ្រោយចង្វាចំនួន2សប្តាហ៍ដោយមានមន្ត្រីស្ថានទូតអង្គការសង្គមស៊ីវិលជាតិនិងអន្តរជាតិនិងប្រជាពលរដ្ឋមកពីទីជិតឆ្ងាយដែលស្រឡាញ់រាប់អានលោកបានចូលរួមរាប់ពាន់នាក់ក្នុងមួយថ្ងៃមួយថ្ងៃរួចដង្ហែទៅបញ្ចុះនៅខេត្តតាកែវជាស្រុកកំណើតរបស់លោកសំឡើងមើលមេសំវេចិនដាបាទៅឲ្យកូនអាយការູ້យ៉ាងណាពេលគ្មានអ្នកនៅធ្លាប់ប្រាប់កូនថាតស៊ូណាពេលដែលបាទទៅហេតុអ្វីព្រមលិខិតដំរើឲ្យយើងត្រូវឃ្លាតឆ្ងាយពីនៅនឹកនៅគិតលោកពេញបែដងទោះបីជីវិតប៉ាសូនតែបែដងខ្មែរនៅចងចាំបន្ទាប់ពីធ្វើបន់ហើយលោកស្រីប៊ូរចនានិងកូនកូនបានភៀសខ្លួនពីប្រទេសកម្ពុជាទៅរស់នៅបរទេសដើម្បីស្វែងរកសិទ្ធិជ្រកកោននយោបាយនៅប្រទេសទី3ទាំងមានផ្ទៃពោះដោយសារតែពួកគេតក់ស្លុតនិងភ័យខ្លាចពីសុវត្ថិភាពខ្ញុំតូចចិត្តតូចចិត្តត្រង់ថាប្តីបានស្លាប់ទៅហើយយើងក៏ចាក់ចោលភូមិឋានអញ្ចឹងណាម៉ែឪក៏ឃ្លាតឆ្ងាយក៏ឃ្លាតឆ្ងាយពីម្ដាយឪពុកដែលគាត់ចាស់ចាស់ហើយនេះយើងត្រូវការនៅមើលថែគាត់ប៉ុន្តែយើងអត់មានពេលវេលានៅថែគាត់សូមបីតែម្ដាយក្មេកគាត់មានបញ្ហាសន្លាក់ឈឺជង្គង់ហើយយើងអត់មានឱកាសនៅមើលថែគាត់ដូចពីមុនពីមុនយើងអាសាថ្ងៃសៅរ៍អាទិត្យអីយើងអាសាទៅលេងគាត់អីចឹងមានបុណ្យមានទានអីយើងទៅលេងគាត់អីចឹងណាតែឥឡូវយើងអត់មានឱកាសទេហើយគាត់ក៏នៅមកភ្នោកូនរហូតចឹងហើយពេលឃើញម្ដងឃើញតាម Facebook ម្ដងយើងមានចិត្តថាអាណិតគាត់ហើយខ្លួនយើងក៏លំបាកអីចឹងណាបាត់ប្ដីបាត់ក្រុមគ្រួសារដល់កក់ក្ដៅដែលមានសុភមង្គលអត់ដឹងថាមានបញ្ហាអីទេអញ្ចឹងយើងបាត់បង់អស់ហើយក្នុងនាមជាស្ត្រីមេម៉ាយលោកស្រីប៊ូរចនាដែលពេលនេះដើរតួនាទីជាម្ដាយផងនិងជាឪពុកផងនៅក្នុងការអប់រំថែទាំប្រៀនប្រដៅកូនកូននិងពង្រឹងខ្លួនឯងផងនោះលោកស្រីអះអាងថានឹងខិតខំប្រឹងប្រែងតស៊ូនៅក្នុងជីវិតដើម្បីអនាគតរបស់ពួកគេអារម្មណ៍របស់យើងក៏វាមិនតាន់បានល្អដូចដើមព្រោះយើងបាត់បង់មនុស្សដែលសំខាន់នៅក្នុងគ្រួសារជាបង្គោលកណ្ដាលនៅក្នុងគ្រួសារហើយទីមួយទៀតបញ្ហាកូនយើងមានកូនដល់តែ4 5នាក់អញ្ចឹងយើងត្រូវការអប់រំកូនបានច្រើនយើងត្រូវការពេលវេលាដែលផ្ដល់ភាពកក់ក្ដៅឲ្យកូនហើយដូចថាពង្រឹងខ្លួនឯងដើម្បីកុំឲ្យមានបញ្ហាថាបានប៉ាបានស្លាប់ហើយគឺបាក់ទឹកចិត្តអត់ខំរៀនសូត្រហើយធ្វើឲ្យឪពុកដែលស្លាប់ទៅហ្នឹងគាត់មានអារម្មណ៍ថាវល់កុំឲ្យដោយសារកូនមិនខំរៀនសូត្រអីចឹងអ្វីដែលគាត់ចង់បានពីដែរគាត់នៅមានជីវិតនេះគឺគាត់សង្ឃឹមថាឲ្យកូននឹងរៀនបានល្អអញ្ចឹងណាគាត់ចំណាយពេលវេលានៅជាមួយកូនឲ្យកូនរៀនសូត្រនិយាយរួមទៅធ្វើអ្វីៗគឺសពបែបយ៉ាងសម្រាប់គ្រួសារសម្រាប់កូនសម្រាប់សង្គមទាំងអស់ちょっと待って。
គេទាំង6នាក់ជីវិតប្រៀបបានទៅនឹងសត្វចិញ្ចឹមដែលគេដាក់នៅក្នុងទ្រុងគ្មានសិទ្ធិសេរីភាពជារៀងរាល់ថ្ងៃម្ដាយនិងកូនមានពេលទំនេរច្រើនត្បិតអីម្ដាយក៏គ្មានមុខរបរដូចមុនក្មេងៗក៏មិនបានទៅរៀនសូត្រដើម្បីបំបត្តិទុកកង្វល់លោកស្រីប៊ូរចនាមានតែប្រឡែងលេងជាមួយកូនចំណែកក្មេងៗវិញមានតែទូរស័ព្ទជាមិត្តជិតស្និទ្ធរបស់ពួកគេយើងមករស់នៅក្នុងបន្ទប់មួយដូចថា4ម៉ែត្រ4ចុងណាវាពិបាករស់នៅអឺយើងអត់មានសិតដាហាអីអញ្ចឹងហើយយើងត្រូវការពារខ្លួនយើងអត់មានសវត្ថភាពនិយាយរួមទៅសពបែបយ៉ាងគឺយើងរស់នៅរាល់ថ្ងៃនេះយើងពិបាកទាំងការនិយាយស្ដីទាំងពីចំណោចំណាយក៏យើងអត់មានអញ្ចឹងណាយើងមកនេះយើងគឺសង្ងំពួនដូចយើងនិយាយរួមមួយម៉ាត់ឲ្យចប់ឲ្យខ្លីទៅដូចយើងនឹងចប់គុកអញ្ចឹងស្លាប់ឬរੂក៏ចិត្តនៅគិតឈាមណែបនិតទឹកពេលនេះជ្រាបពេញបេះដូងអោខ្មែរអើយខ្មែរសូមជួយថែឈ្មោះបណ្ឌិតផងនោះហើយជាការតបស្នងមួយថ្ងៃមួយថ្ងៃដីក្រោកគឺរស់នៅក្នុងជីវិតដែលធុញថប់ខ្លាំងនៅពេលលោកស្រីអត់ទ្រាំនឹងការរំអុករបស់កូនកូនគឺមានតែនាំពួកគេចេញទៅក្រៅខ្លះរាល់ថ្ងៃគឺការងារមានតែប៉ុណ្ណឹងព្រលឹមឡើងយើងរៀបចំខ្លួនកូនអីចឹងទៅឲ្យកូនចាំមានញ៉ាំបបរញ៉ាំអីចឹងទៅរៀបចំឲ្យតកូនឲ្យអត់មានការងារធ្វើទេព្រោះយើងនៅក្នុងដូចថានៅក្នុងនៅពេលដែលយើងភៀសខ្លួននេះយើងអត់មានបានធ្វើអីទាំងអស់ការងារក៏អត់មានស្អីក៏អត់មានហើយគឺវាពិបាកសំឡឹងមើមេសំវេចិនដាបាទទៅឲ្យកូនឯការູ້យ៉ាងណាពេលគ្មានអ្នកនៅធ្លាប់ប្រាប់កូនថាតស៊ូណាពេលដែលបាទទៅហេតុអ្វីព្រមលិខិតដំរើឲ្យយើងត្រូវឃ្លាតឆ្ងាយពីនៅនឹកនៅគិតលោកពេញបេះដូងទោះបីជីវិតប៉ាសូនតែបេះដូងខ្មែរនៅចងចាំកូនប្រុសច្បងរបស់លោកមដិតកែមលីគឺកែមវាសនារណុចវ័យ15ឆ្នាំនៅពេលគេអបសុកនឹងធុញថប់ខ្លាំងគេតែងតែសុំម្ដាយទៅលេងស្គីតកករណុចបន្តថាកាលពីឪពុកនៅមានជីវិតគេអាចជួបជុំគ្រួសារក្នុងភាពសប្បាយរីករាយដោយដើរកំសាន្តឪពុកបានជួយបង្រៀនគេស្ទើររាល់ថ្ងៃនិងលើកទឹកចិត្តឲ្យគេខិតខំរៀនប៉ុន្តែជីវិតនៅពេលនេះគឺផ្លាស់ប្ដូរទាំងស្រុងពេលមើល Facebook ចឹងឃើញរូបប៉ាចិត្តនឹកគាត់ហូតនឹកនឹងមិនពីអីគេដល់សុខនឹកអ្វីដែលគាត់ផ្ដល់ឲ្យទៅអស់ហើយជួយមានកិត្តិយសដល់គ្រួសារហើយដល់ទីជាតិធ្លាប់ប្រាប់កូនថាតស៊ូណាពេលដែលបាទហេតុអ្វីព្រមលិខិតដំរើឲ្យយើងត្រូវឃ្លាតឆ្ងាយពីគ្នានៅនឹកនៅគិតលោកពេញបេះដូងទោះបីជីវិតប៉ាសូនតែបេះដូងរណុចអាចចំនួនដៃជើងម្ដាយបានច្រើនទាំងភាសាទំនាក់ទំនងក្នុងការរស់នៅប្រចាំថ្ងៃទិញម្ហូបអាហារហូបចុកនិងមើលថែប្អូនប្អូនរណុច
ជួនកាលទៅដូចថាគាត់មើលការខុសត្រូវបងអូនបានច្រើនដែរគាត់ជាលោកដៃជើងបានច្រើនជួយមើលបងអូនដែលតូចហ្នឹងបន្តមកបងអូនដែលបន្តទៀតហ្នឹងគាត់ដូចជាធ្វើការងារផ្ទះអីទីងតួចោះទៅទីងអីវ៉ាន់ដែលត្រូវញ៉ាំអីនឹងទីងតួចឹងបានជើងបដាឲ្យគាត់ធ្វើអីបានគាត់ជួយបានច្រើនដែរស្លាប់ឬរੂក៏ចិត្តនៅកិតឈាមនៃបនិតទឹកពេលនេះជ្រាបពេញបេះដូងអោខ្មែរអើយខ្មែរសូមជួយថែឈ្មោះបណ្ឌិតផងនោះហើយជាការតបស្នងនាមអូនបងជាជនជាតិខ្មែរជួបទឹកភ្នែកអ្នកហើយដើរទៅមុខពាក្យនេះកូននឹងចាំទុកទៅថ្ងៃមុខបណ្ឌិតកែមលែងដោយឡែកលោកស្រីប៊ូរចនាមានក្តីសង្ឃឹមនៅក្នុងចិត្តមួយថានឹងបានរស់នៅលើទឹកដីថ្មីដើម្បីឲ្យកូនកូនរបស់លោកស្រីមានអនាគតល្អជួបទឹកភ្នែកអ្នកហើយដើរទៅមុខពាក្យនេះកូននឹងចាំទុកទៅថ្ងៃមុខបណ្ឌិតកែមលែងកូនជឿសានាអ្វីដែលជាការដោះដូរស្វាមីគាត់គឺមានតែដំណក់ឈាមចុងក្រោយនេះហើយគឺកូនប្រុសពៅដែលមានឈ្មោះថាកែមលីវិរៈបុត្រចា៎នេះខ្ញុំខែសុនងអាស៊ីសេរី